2001អឺខ្ញុំប្រឡងជាប់បាក់ឌុបហើយអឺខ្ញុំជាប់ពេទ្យមជ្ឈមប៉ុន្តែដោយសារក្តីសម័យខ្ញុំចង់ខ្លាចជាវិជ្ជាបណ្ឌិតតាមពិតយើងអាចដំណើរការទៅនឹងប៉ុន្តែដោយសារខ្ញុំអត់បានព្រមភាសាបារាំងអញ្ចឹងខ្ញុំប្រឡងជាប់តែពេទ្យមជ្ឈមទេគេហៅគិលានុថយការណាចាអញ្ចឹងដើម្បីយើងអាចឈានដល់វិជ្ជាបណ្ឌិតនោះនឹងចំណាយពេលច្រើននឹងចំណាយពេលច្រើនតាមការណែនាំមួយចំនួនពេលនោះគឺអាចថារហូតដល់ជាង10ឆ្នាំហើយសម្រាប់ការចំណាយក្នុងការសិក្សាឧបករណ៍អីផ្សេងផ្សេងទៀតនោះគឺច្រើនមែនតើដែលគ្រូសាស្ត្រខ្ញុំមានលទ្ធភាពក្នុងការត្រួតត្រងដែលខ្ញុំអាចខ្លាយទៅជាវិជ្ជាបណ្ឌិតបានក្នុងការសិក្សានៅចាអញ្ចឹងក៏ទន្ទឹមគ្នានោះក៏ខ្ញុំមានឱកាសក្នុងការចូលកម្មសិក្សាក្នុងអង្គការមួយគេហៅថាវិទ្យាស្ថានសន្តិភាពដើម្បីសន្តិភាពនិងសហប្រតិបត្តិការនឹងចូលជាកម្មសិក្សាអញ្ចឹងដោយសារការខ្លឹមខ្លាយបែបនោះនឹងការចំណាយក្នុងការសិក្សាអីហ្នឹងអញ្ចឹងបានធ្វើឲ្យខ្ញុំនិងក្រុមគ្រូសាមានឪពុកដែរខ្ញុំហ្នឹងសម្រេចចិត្តថាយើងខ្ញុំនឹងចូលក្នុងកម្មសិក្សាក្នុងអង្គការហ្នឹងជាជាងបន្តការសិក្សាផ្នែកគិលានុថយការចាអញ្ចឹងនៅពេលនោះនៅពេលដែលខ្ញុំចាប់ដើមធ្វើការនៅក្នុងវិស័យអង្គការសង្គមស៊ីវិលមួយនេះធ្វើឲ្យខ្ញុំផ្លាស់ប្ដូរនៅក្រីសម័យរបស់ខ្ញុំឆ្លងឆ្នាំណាដែរបងខ្ញុំចូលធ្វើការនៅឆ្នាំ2002ចាប់2002ហើយខ្ញុំបានប្រឡូកនៅក្នុងវិទ្យាស្ថាននោះរយៈពេល2ឆ្នាំចាហើយខ្ញុំបានរៀនសូត្រច្រើននៅសាវិទ្យាស្ថានគាត់ធ្វើកិច្ចការជាច្រើនក្នុងការស្រាវជ្រាវក្នុងការរៀបចំជាកិច្ចប្រជុំសន្និសីទឬក៏បឋកថាជាដើមហ្នឹងដែលជុំវិញនៅបញ្ហាសិទ្ធិមនុស្សនៅលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតអីជាដើមហ្នឹងអញ្ចឹងដែលធ្វើឲ្យខ្ញុំសិក្សាបានច្រើនពីសង្គមពេលហ្នឹងក៏ខ្ញុំអាចមានលទ្ធភាពក្នុងការចូលរៀននៅសាកលវិទ្យាល័យដែលខ្លួនឯងហើយពេលហ្នឹងខ្ញុំបានចូលរៀននៅសាកលវិទ្យាល័យបញ្ញាសាហើយទន្ទឹមហ្នឹងក៏នៅសាកលវិទ្យាល័យកម្ពុជាដែរចាអញ្ចឹងតាមរយៈការបទពិសោធន៍នៅក្នុងសង្គមស៊ីវិលក្នុងរយៈពេល2ឆ្នាំហ្នឹងហើយនឹងការសិក្សារបស់ខ្ញុំធ្វើឲ្យខ្ញុំផ្លាស់ប្ដូរក្តីសម័យរបស់ខ្ញុំឡើងរំពឹងថាចង់ខ្លាយជាវិជ្ជាបណ្ឌិតទៀតហើយចាប៉ុន្តែខ្ញុំចាប់អារម្មណ៍នៅក្នុងវិស័យសង្គមស៊ីវិលវិញចាវិស័យសង្គមស៊ីវិលដែលខ្ញុំចាប់អារម្មណ៍ជាពិសេសហ្នឹងគឺលើបញ្ហាសង្គមហើយនឹងសិទ្ធិមនុស្សក្រៅត្រឡប់មកបំរើការងារនឹងវិញខ្ញុំចង់ផ្ដោតទៅលើសំណួរមួយដែលបងនិយាយពីថាចិត្តចង់ធ្វើជាវិជ្ជាបណ្ឌិតប៉ុន្តែមកធ្វើការងារសិទ្ធិមនុស្សក្រោយពីប្រឡូកក្នុងវិស័យសង្គមច្រើនប៉ុន្តែមកដល់ពេលបច្ចុប្បន្នក្រោយពីប្រឡូកនៅក្នុងវិស័យសិទ្ធិមនុស្សរយៈពេលជាង10ឆ្នាំនោះមានអ្នកឃើញស្ដាយក្រោយទៅបើសិនជាខ្លួនឯងទៅធ្វើជាវិជ្ជាបណ្ឌិតអីវិញនឹងវាល្អជាងសិទ្ធិមនុស្សបច្ចុប្បន្នមានអ្នកឃើញស្ដាយក្រោយចឹងទេក្តីសម័យរបស់ខ្ញុំគិតថាពេលនោះគឺខ្ញុំមានការតាំងចិត្តខ្ពស់ការនៅក្មេងណាដូចខ្ញុំបានលើកចឹងគឺខ្ញុំចង់ខ្លាចជាវិជ្ជាបណ្ឌិតហើយពេលដែលខ្ញុំត្រូវធ្វើការសម្រេចចិត្តមួយដែលលំបាកបំផុតនៅពេលដែលខ្ញុំបញ្ចប់ការសិក្សាថ្នាក់បាក់ឌុបហ្នឹងគឺជាពេលវេលាមួយដែលខ្ញុំធ្វើការសម្រេចចិត្តពិបាកក្នុងការដែលខ្ញុំបោះបង់ក្តីសម័យនៅពេលនោះប៉ុន្តែពេលហ្នឹងក៏ខ្ញុំគិតថាខ្ញុំនឹងព្យាយាមបន្តដើម្បីធ្វើម៉េចរកប្រាក់ដើម្បីអាចរៀនបន្តចឹងណាចាប៉ុន្តែដោយសារនៅពេលយើងប្រឡូកនៅក្នុងអង្គការសង្គមស៊ីវិលទៅយើងបានមើលឃើញទិដ្ឋភាពសង្គមផ្សេង
បន្ថែមទៀតយើងបានទទួលនៅបទពិសោធន៍ថ្មីទៀតអញ្ចឹងវាធ្វើឲ្យក្តីសម័យរបស់ខ្ញុំមានការប្រែប្រួលអញ្ចឹងសួរថាតើខ្ញុំស្ដាយក្រោយទេខ្ញុំអត់មានការស្ដាយក្រោយទេប៉ុន្តែប្រហែលជាយើងអាចព្យាយាមគិតថាបើសិនជាពេលនោះខ្ញុំអាចបន្តនៅក្តីសម័យរបស់ខ្ញុំខ្លះជាវិជ្ជាជីវៈប្រហែលជាយើងមិនមានឱកាសក្នុងការទៅចែកនៅពេលនេះប្រហែលជាអាចមានការទៅចែកផ្សេងក្នុងទូរទស្សន៍ខ្ញុំជាវិជ្ជាជីវៈក៏អាចថាបានចាអញ្ចឹងខ្ញុំមិនមានការសោកស្ដាយទេគ្រាន់ថាវាជាការផ្លាស់ប្ដូរនៅក្តីសម័យហើយនេះក៏ជាសារមួយដែលខ្ញុំចង់រំលែកទៅយុវជនផ្សេងផ្សេងដែលគាត់មានក្តីសម័យរបស់ខ្លួនហ្នឹងគាត់ថាសំខាន់បំផុតយើងត្រូវមានក្តីសម័យម្នាក់ម្នាក់ប៉ុន្តែបើសិនជាឈានដល់កម្រិតណាមួយដែលយើងត្រូវធ្វើការផ្លាស់ប្ដូរនៅក្តីសម័យមិនមានអ្វីដែលយើងត្រូវមានការសោកស្ដាយឬក៏ដូចថាយើងតាមតឹងអីអត់ទេព្រោះក្តីសម័យតែងតែមានការប្រែប្រួលសំខាន់ថាតើនៅពេលដែលយើងប្រែប្រួលនោះយើងបានធ្វើកិច្ចការគ្រប់គ្រាន់ដើម្បីយើងសម្រេចនៅក្តីសម័យនោះអត់ចា៎អញ្ចឹងសម្រាប់ខ្ញុំមកដល់ពេលនេះខ្ញុំគិតថាខ្ញុំក៏នៅតែធ្វើកិច្ចការអ្វីដែលខ្ញុំនៅតែពេញចិត្តនោះគឺបើទោះបីខ្ញុំមិនបានធ្វើជាវិជ្ជាបណ្ឌិតដែលអាចជួយព្យាបាលពលរដ្ឋប៉ុន្តែខ្ញុំបានធ្វើកិច្ចការនៅក្នុងកាសងារសង្គមដែលបានបន្តនៅការជួយពលរដ្ឋដូចគ្នាចា៎អញ្ចឹងគ្រាន់តែមិនមែនជាគ្រូពេទ្យប៉ុន្តែជាតួអង្គមួយនៅក្នុងអង្គការសង្គមស៊ីវិលដើម្បីលើកកម្ពស់សិទ្ធិដល់ពលរដ្ឋហើយនិងសម្រាប់សង្គមយើងនឹងចា៎អាចនិយាយបានចេះទេថាផ្លាស់ប្ដូរក្តីសម័យនឹងគួបផ្សំនឹងកលៈទេសៈហុចឲ្យហើយយើងចេះទទួលយកអាចនិយាយភាសាអាចបានទៅក្បាលចាវាអាស្រ័យលើកលតិស័កដែរចាដូចខ្ញុំបានលើកបើសិនជាពេលនោះគ្រូសាស្ត្រខ្ញុំមានលទ្ធភាពគូសំប្រហែលជាខ្ញុំមិនបោះបង់ក្តីសម័យរបស់ខ្ញុំខ្ញុំនឹងបន្តក្នុងការសិក្សាពីថ្នាក់គិលានុថៃការរហូតដល់វិជ្ជាបណ្ឌិតចាប៉ុន្តែដោយសារស្ថានភាពគ្រូសាស្ត្រហើយនឹងដោយសារជីវភាពអញ្ចឹងខ្ញុំមានតែធ្វើការសម្រេចចិត្តមួយទៅតាមស្ថានភាពនោះប៉ុន្តែមកដល់ពេលនេះដូចខ្ញុំបានលើកអញ្ចឹងខ្ញុំមិនមានការស្ដាយក្រោយទេព្រោះថាវាយើងគិតទៅវាដូចជា opportunity of course ណាគេហៅថាយើងបោះបង់អ្វីមួយដើម្បីបានអ្វីមួយផ្សេងទៀតចាអញ្ចឹងបើសិនជាខ្ញុំនៅដើរជានៅដើរតាមក្តីសម័យរបស់ខ្ញុំជាវិជ្ជាបណ្ឌិតខ្ញុំមិនបានជួបនៅមនុស្សជាច្រើនសហគមន៍ជាច្រើនបណ្ដាអង្គការសង្គមស៊ីវិលជាច្រើនហើយជាពិសេសអ្នកស្រាវព័ត៌មាននៅថ្ងៃនេះដែលយើងបានស្គាល់គ្នានោះទេអញ្ចឹងវាម្យ៉ាងម្នាក់ចាសំខាន់ផុតគឺអ្វីដែលខ្ញុំសប្បាយចិត្តនោះគឺខ្ញុំនៅបន្តនៅក្តីសម័យរបស់ខ្ញុំមួយដែលខ្ញុំចង់ចូលរួមជួយចំណែកចូលរួមក្នុងសង្គមរបស់ខ្មែរយើងនឹងចា៎